លោកជំទាវហ៊ុនសីណាតបានប្រកាសក្តែងក្តែងក្រ ாய் ពេលដែលអុកញ៉ាបណ្ឌិតលីសមេតបានយកត្រកូលហ៊ុនយកមកធ្វើជារនាំងនឹងខែលការពារខ្លួនខ្លាចមានបញ្ហានោះបងប្អូនជាទីគ្រប់របអានយើងដឹងហើយថាអុកញ៉ាបណ្ឌិតឯកអាដាមលីសមេតនៅក្នុងមួយរយៈចុងក្រោយនេះក្រ ாய் ពេលដែលមានរឿងរាយជាមួយនឹងអ្នកស្រីដាលីដែលត្រូវបានគេស្គាល់ថាជាអ្នកដាក់បង្អួចកញ្ចក់នៅសាកលវិទ្យាល័យនោះ រហូតមកទុននឹងពេលបច្ចុប្បន្នមិនទាន់ត្រូវបានបញ្ចប់នៅឡើយទេដោយលោកចន្ទទៀវហ៊ុនសីណាតលោកបានមានការមិនពេញចិត្តចំពោះលោកលីសមេតដែលតែងតែយកត្រកូលហ៊ុនឬក៏យកសំដេចឯកោឬក៏យកសំដេចធិបតីហ៊ុនម៉ាណែតយកមកធ្វើជាខែលនឹងនិយាយមុនបង្កើតទៅជារឿងនិងបញ្ហាការបើកទូកវៀងសំពៅរបស់លោកលីសមេតនេះកើតមានឡើងក្រោយពេលដែល លោកបានព្យាយាមបិទបាំងនៅកំហុសមួយចំនួនក្នុងការពីខ្លួនរហូតដល់ប្រមាណពឹងដឹងចំពោះអ្នកប្រាស្រ័យប្របដង្ៃតំណាក់ទំនងសង្គមណាដែលនិយាយធ្វើឲ្យប៉ះពាល់ដល់ខ្លួនលោកថែមទៀតផងនឹងជាពិសេសរອບពាកសម្តីភៀចច្រើនគឺលោកតែងតែយកសម្ដេចទាំង twe យកមកធ្វើជាខែលដើម្បីការពីខ្លួនថែមទៀតនៅក្នុងនោះផងណែតើបលោកជំទាវហ៊ុនសីណាត ទ្រមមិនបានចេញមុខការពីតកលហ៊ុនដោយលើកឡើងចំចំបែបនេះថាដូច្នោះក៏មឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតលោកជំទាវហ៊ុនសីណាតដែលត្រូវបានគេស្គាល់ថាជាអ្នកម្ដាយចិត្តធ្ងរនៅក្នុងពេលថ្មីៗនេះលោកជំទាវពុតជាសម្ដែងនឹងការមិនពេញចិត្តយ៉ាងខ្លាំងចំពោះឯកឧត្តមអុកញ៉ាបណ្ឌិត នឹងសភីចានលីសម៉េតក្រាន់តែឈ្មោះបងប្អូននឹងក្រាន់តែងាចិត្តមួយរតែនៅក្នុងពេលថ្មីថ្មីនេះលោកជំទាវបានលើកឡើងថានឹងក្រោយពេលដែលគណនី Facebook មួយដែលមានឈ្មោះថាស្រីនារីសម័យដាចោបានលើកឡើងថាឈ្មោះសុទ្ធតែបណ្ឌិតផងអុកញ៉ាផងអាយដាមផងប៉ុន្តែគេសួរគោឆ្ល lãi ក្របីហើយសួររឿងរោគស៊ីរបស់លោកពូឯងហ្នឹងឯង ក៏យករឿងសម្តេចពុកជោកមកពែពន់ជាមួយនឹងរឿងថ្ងៃ7មករាគ្នានរណាម្នាក់អាចបំភ្លេចបានទេហើយរឿងលោកជំទាវហ៊ុនសីណាតគាត់និយាយក៏គាត់នឹងមានខុសអីទេចောင်းលោកពូឯងសួរពីគោឆ្ល lãi ក្របីម៉ែនហើយលោកពូឯងនៅវែងអនឡាញដល់ណាទៀតការលើកឡើងរបស់ស្រីនារីនេះគេເຄີຍនៅលើក ਨੇ នៃ Facebook របស់លោកជំទាវហ៊ុនសីណាត ក៏បានបន្តបន្ថែមដូចនេះថាស្រីនារសម័យដាចោនឹងបងប្អូនកូនក្មួយទាំងអស់ມັນបាច់តជាមួយនឹងអាធិការថាប្តីអ្នកអង្ញាបណ្ឌិតឯកឧត្តមលីសមេតទុកឲ្យគាត់បកស្រាយម្នាក់ឯងទៅរាជមួយនគរកេះដឹងថាអវ័យជាអវ័យហើយខ្ញុំមិនស្រវឹងប៊ីយ៉ាស្បឺតនឹង មហាប្រទេសមានតែមួយនោះទេគឺមានតែអ្នកជាតិមកប្រាប់ខ្ញុំថាគាត់នេះលេងខូចគេចោលខមមិនលុបចោលហើយប្លុកគេទៀតករណីការលើកឡើងអំពីសម្ណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមនេះពេលកន្លងទៅបងប្អូនបានជ្រាបហើយពីឯកអដាមបណ្ឌិតលីសេមែនក្រោយពេលដែលលោកបានឆ្លើយតបជាបន្តបន្ទាប់និងចំពោះរឿងរ៉ាវ ដែលកើតមានឡើងនៅសកលវិទ្យាល័យរបស់โลกនៅពេលថ្មីថ្មីនេះដោយនៅក្នុងនោះផងដែរដោយមូលហេតុភាកីខាងអ្នកស្រីដាលីគឺបានបង្ដឹងទៅការតុលាការទៀមទាឲ្យផ្ដាល់សំនងថ្លៃដាក់បង្អួចកញ្ចក់និងមិនត្រឹមតែបណ្ដលលោកអੈដាមបណ្ដិទ្ធនិងអុកញ៉ាអ្នកអុកញ៉ាលីសម៉ែនគឺបានចេញមុខការពៀដោយមិនដោះស្រាយឲ្យដោយលើកឡើងថា គឺឲ្យលុយហាយប៉ុន្តែបងប្អូនឆ្ងល់ត្រង់ចំណុចនេះយើងធ្វើការគឺតែងតែមានលុយកក់កក់ឲ្យនៅពេលដែលធ្វើហើយចិតឲ្យគឺត្រូវតែឲ្យលុយគេតែរឿងនេះបើយើងនាយយើងគិតមើលទៅប្រហែលជាទំនងបានតែត្រឹមលុយកក់តែប៉ុណ្ណោះតែលុយអាបងផ្ដាច់មិនឲ្យគេទៅបណ្ដាលឲ្យមានរឿងបែបនេះឬយ៉ាងណាយើងក៏មិនដឹងដែរមានតែរងចាំមើលដោយចំណុចព័ត៌មាននេះមានប៉ណ្ណង តាមបីទទួលបាននៅព័រមៀនថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like